នៈមូតតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធសៈនៈមូតតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធសៈនៈមូតតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធសៈខ្ញុំម្ចាស់សូមក្រាបសំពះនមស្ការចំពោះព្រះភគវន្តមនីរហੰសមាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីក្តីសង្ខេបតែប៉ុណ្ណេះរោគាចេវន្តរាយាចៈឧបន្នាចេឧបត្តវាពុទ្ធហេតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការសង្ខេបបែបក្តីមកប៉ុណ្ណេះនេះសូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានហើយចំពោះអស់លោកកណៈជាពុទ្ធបរិស័ទទាំងឡាយសូមឲ្យចង្រៃឧបទ្រពកាលកណីទាំងឡាយទាំងពួងនោះបើវាជាឆ្ងាយចាប់តាំងអំពីពេលនេះតរៀងទៅអេតេនសច្ចវច្ចេណៈដោយកិរិយាពោលនុពាកសច្ចៈដែលខ្ញុំព្រះករុណាអាត្មាបានពោលមកនេះសូមសេរីសួស្តីជ័យមង្គលវិបុលសុខកើតមានដល់អស់លោកណៈទាំងអស់កំបីខានអីតោបរង្គធម្មង្គទីសេសាមិដតីអំពីបទនមស្ការនិងអាយាចនៈគាថាសង្ខេបបែបក្តីនេះទៅតម្រូវចំអង្គខ្ញុំព្រះករុណាអាត្មានឹងលើកយកធម៌មកសំដែងចែកជូនអស់លោកជាពុទ្ធបរិស័ទទាំងឡាយដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យរៀងរៀងខ្លួនថ្ងៃនេះលោកតាបាសកអឹមពេងនិងលោកយាយបាទីការស់ផនលោកគឺជាព្រះរបស់កូនជាព្រំរបស់កូនជាអាចារ្យរបស់កូនជាទេវតារបស់កូនដូច្នេះហើយបានជាកូនបង្កើតនិងកូនប្រសាចៅប្រុសចៅស្រីតូចធំទាំងអស់បានមូលមតិគ្នាជាឯកច្ឆន្ទប្រົບធ្វើបុណ្យបច្ច័យ4ចម្រើនបជននិងបុណ្យច័ន្ទសុខគរិសោតជាកុសលដ៏ប្រសើរជូនចំពោះលោកឪពុកជូនចំពោះលោកម្ដាយរីឯកូនកត្តញ្ញូកតវេទីបកុលទាំងអម្បាលនោះទី1គឺអ្នកស្រីពេញចន្ទាប្រនឹងលោកញឹមធីព្រមទាំងបុត្រអ្នកស្រីពេញផល្លានិងលោកលឹមយ៉នព្រមទាំងបុត្រទី3អ្នកស្រីពេញចន្ទានិងលោកសាយសុខាព្រមទាំងបុត្រទី4លោកពេញផាណានិងលោកខំផានព្រមទាំងបុត្រទី5លោកពេញមុនីទី6លោកពេញដាវីទី7លោកពេញសុភីបញ្ញាធិការដើមបុណ្យដូចដែលបានរៀបរាប់ឈ្មោះមកទាំងអម្បាលម៉ានលោកមានសទ្ធាបានប្រົບធ្វើបុណ្យជូនឪពុកធ្វើបុណ្យជូនម្ដាយតាន់លោកនៅមានជីវិតរស់នៅសប្ដថ្ងៃនេះក៏បានរតនានិមន្តអង្គខ្ញុំព្រះករុណាអាត្មាឲ្យជាធម្មកថាសម្ដែងនៅព្រះសទ្ធម្មវិស័យទេសនាចែកជូនញាតិញោមជាពុទ្ធបរិស័ទទាំងអស់ហើយក៏ញាតិញោមមួយចំនួនក៏លោកបានស្គាល់វត្តអង្គចង្អេរអាត្មាឲ្យព្រោះគាត់មានស្រុកកំណើតនៅទីនោះប៉ុន្តែមានញាតិញោមមួយចំនួនទៀតអត់បានស្គាល់អត់បានស្គាល់វត្តអង្គចង្អេរអាត្មានៅខាងត្បូងភ្នំជីសូប្រហែលជា3គីឡូដីប៉ុណ្ណឹងទេចិត្តទេបើរាប់ពីយើងនេះទៅចិត្តទេម្លងតា4ស្រុកទៅដល់ហើយហើយបើនិយាយពីខេត្តម្លង4ខេត្ត2ខេត្ត
គឺខេត្តកដាលនិងខេត្តតកែវហ្នឹងខេត្តពីរខេត្តមែនឡងឯខេត្តពីរខេត្តប៉ុន្តែស្រុកចេញពីស្រុកសំរោងមកចូលព្រៃកបាសចេញពីព្រៃកបាសមកចូលកោះធំចេញពីកោះធំមកលើកដែកយើងនេះអញ្ចឹងឯងសូមអធិស្ឋានជូនចំពោះញាតិញោមប៉ុណ្ណឹងហើយអាត្មានឹងចាប់សម្ដែងនៅព្រះសទ្ធម្មវិស័យទេសនាតែម្ដងដើម្បីកុំឲ្យញាតិញោមដែលមានបំណងចង់ស្ដាប់ធម៌ទេសនាហើយខកបំណងខកបំណងប៉ុន្តែសូមបញ្ជាក់ជូនចេះអាត្មាធ្លាប់មកកន្លែងគេចង់បានដែរនោះចង់មហាសែនចង់ហ្មងកាលមកមុនអាត្មាម្ដងមិនបានពីរដងមិនបានមកមួយសារទៀតដាច់ខាត់ទៅតាបានយកថ្ងៃពីនិគុណហ្មងដឹងអភិបាននៅក្បែរវត្តក្តីតកុយអូអាផ្លូវជាតិលេខ1យើងចេញពីច្បារអំពៅមកនៅជាប់របងវត្តក្តីតកុយហ្នឹងដល់ពេលអាត្មាទៅទេសទៅទេសតា22នាទីជាប់ឡើងម៉ូតូទៅវត្តវិញទៅដល់ពេលបាន2ថ្ងៃគេទេទៅសួរត្មងមួយអង្គចង្អេរមានលោកទេសប្រមាណអង្គអាត្មាថាមានប្រមាណទេសប៉ុណ្ណឹងឲ្យតលោកទេសមានប្រមាណទេសប៉ុណ្ណឹងអេចង់ដឹងថាលោកទេសតាមកាសែតតែគេថតមកនោះលោកមួយណាថាអាត្មាហ្នឹងហើយព្រោះចុះមកទេសតាមកាសែតព្រោះម៉េចហើយចុះមកទេសឡាញ់ប៉ុនកណាហ្នឹងមិនក៏អត់មានព្រោះអីបន្តិចចឹងអាត្មាថាអាត្មាខ្ជិលទេសទេសចឹងហើយនិគុណមិនក៏និយាយថាខ្ជិលទេសអាយយកមកខ្ជិលទេសហ្មងបើយកបាតយកមករាប់នៅមុខក្រែទេសណែអាត្មាឡើងនៅក្រែទេសចឹងគេសែងក្រែគេសែងຕົកចូលមកដាក់ពីមុខចឹងគេដាក់បាតលោកចឹងកុំឲ្យមានអ្នកស្ដាប់ធំមានអ្នកដាក់បាតលោឡាលោឡាលោឡាអាខ្លះទៅដាក់បាតបែខ្នងមកលោកទេសទៅខ្លះបែមុខមកលោកទេសទៅមើលទៅយាយយាយតែអង្គុយនោះខ្លះកាត់ចេកខ្លះជូតខ្មោចលោកណាមិនមុខដូចដូនតាអញទេតាម22នាទីស្កើទៅវត្តវិញធ្វើអីអាត្មាហ្នឹងចង់ស្ដាប់ចង់បានតែគុណ2ឆ្នាំហើយប៉ុន្តែម្ដងមកដល់វត្តខ្សាច់សលើគេប្រាប់ថាតែគុណសឹកទៅបានអត់មកដល់ម្ដងទៀតគេថាតែគុណចេះម្ដងទៀតគេថាតែគុណចុះឥឡូវស្រាច់តែម៉ោយដល់មកនរណាចង់ថាម៉េចថាមុនបានដូចបំណងមែនប៉ុន្តែទៅដល់អត់ស្ដាប់ដល់ពេលអាត្មាថាអាត្មាខ្ជិលទេទេចឹងក៏ដែរទេស្ដាយធោះតែគេថាទម្លាប់ស្រុកកណាតែចឹងតែផឹកព្រលឹមឡើងគេរាប់បាតចឹងអើបើចឹងទៅមុនលោកទម្លាប់ចឹងដែរទៅគាត់មកមកទេឲ្យស្ដាប់មកទេធោះទេឲ្យស្ដាប់បើទេឲ្យគេអាឡ័យតែចឹងដែរអត់ទេទេនាំត្រូវអាបាត់អាត្មាអត់អំពើទេអូនេះសុំបញ្ជាក់ជូនអញ្ចឹងទេបើញាតិញោមស្ដាប់ការទេសនាក៏សបាយណែហើយបើនិយាយទៅតែធោះព្រោះមិនក៏ដោយគ្រាន់តែផុតពីវត្តព្រែកស្័យមកដល់លើកដែកនោះញឹមបន្តិចទេណាតែផុតពីផ្សារលើកដែកមកនេះលែងញញឹមសោះហ្មងអូលែងញញឹមអូនេះសុំបញ្ជាក់ជូនហេតុអីបានថាលែងញញឹមព្រោះកាលដែលទេទៅថាអាត្មាសួរថាចេញពីវត្តព្រែកស័យមកប្រហែលប៉ុន្មានគីឡូចាប់តាមទូរស័ព្ទថា6គីឡូ6គីឡូនេះវាគួរត្រឹមផ្សារលើកដែកហ្នឹងហើយហើយលេចចេញមកកាន់តែឆ្ងាយឡើងកាន់តែឆ្ងាយឡើងអបងម្នាក់គាត់ដប់កូនសិស្សអាត្មាមួយគាត់ឈប់អាត្មាមកមុនអាត្មាសួរមកប្រមាណគីឡូទៀតបាត់ដុលមិនមែនសំណុកទេណាហេវណាពេលព្រឹកអាហេវក៏ហេវហើយដល់ពេលសុំអធិស្ឋានអំពីលោកតាម្នាក់ដែលទេទៅអាត្មាណាអាត្មាប្រើសម្ដីគម្រោះគម្រើយដាក់បន្តិចហើយគាត់ទេទៅសួរតានៅណាថាខ្ញុំកណានៅក្នុងរោងហើយនិគុណមកដល់ណាហើយ
ក៏មកដល់ណាហើយលញយុទ្ធតាមទូសັບហ្មងហ៊ុយមកសួរអាត្មាអាត្មាដឹងសុកអាត្មានៅនឹងអើគប់គ្នាអើបងស្រីម្នាក់គាត់ទេទៅក៏គាត់សួរអាត្មាដឹកគុណមកដល់ណាហ៊ុយបន្តិចទៅតាទេទៅដឹកគុណមកដល់ណាម្នាក់ម្នាក់សួរតែអាត្មាមកដល់ណាអាត្មាមិញស្គាល់អើហ៊ុយបានប្អូនគាត់មួយទៅមួអាត្មានឹងដែរគាត់កាន់ទូសັບដែរអត់ទេចូលទៅប្អូនគាត់ទេទេមកសួរតែអាត្មាឬអត់ដឹងនេះទៅវិញអើណាតដឹងមួយទេទៅសួរតិគុណមកដល់ណាយពអាត្មាអត់ដឹងទេបន្តិចទៅតិគុណមកដល់ណាអាត្មាអត់ដឹងទេស្រាប់ចំតាទេទៅតាទេទៅសួរតាអាត្មាអាត្មាដឹងទេអាត្មាសុខអាត្មានៅនេះអាត្មាដឹងទេចេះតិគុណមកដល់ណាហើយតិគុណមកដល់ណាហើយចេះថាម្លងព្រែកហ្នឹងដឹងព្រែកណាបើថាព្រែកមកកណោចេះសួរអញ្ចឹងណាដឹងឆ្លើយថាម៉េចចាអញ្ចឹងសុំអធិស្ឋានមិនអាត្មាចង់ប្រើសម្ដីខ្លាំងខ្លាំងទេប៉ុន្តែវាអត់ដឹងសោះដឹងឆ្លើយថាម៉េចអូចេះសួរតិគុណដល់ណាដឹងតិគុណឆ្លើយថាម៉េចបើតិគុណអត់ដឹងផងអូអាលីមកលើមើលដែរពេលតែគាត់ទេទៅអញ្ចឹងមើលចុះមើលឡើងមើលផ្លាកអសគេដែរក្រែងលោឃើញផ្លាកថ្មដល់ណាដល់ណាទៅសនុកប្រាប់អញ្ចឹងសុំអធិស្ឋានចាប់ដើមសម្ដែងតែម្ដងតាមធម្មតាគេច្រើនតែនិយាយថាចេះគេច្រើនតែនិយាយថាខ្ជិលស្ដាប់លោកទេណាជាពិសេសអ្នកដែលអាយុត្រឹម25 30 3ជាងឯហ្នឹងគេច្រើនតែនិយាយចឹងខ្ជិលស្ដាប់លោកទេណាអញធុញថងតែស្ដាប់ម្ដងស្ដាប់មិនបានណាគេថាស្ដាប់ធေါ်ស្ដាប់មិនបានតែបើចំពោះអាត្មាអ្នកទេវាអាត្មាខ្លាចតែគេអត់ស្ដាប់ទេញោមបើសិនជាគេស្ដាប់អាត្មាទេហើយស្ដាប់បានឡើយមូលហេតុអីបានជាអាត្មាថាអាត្មាអាចទេគេស្ដាប់បានព្រោះអ្នកស្ដាប់ហ្នឹងក៏ខ្មែរអាត្មាអ្នកទេក៏ខ្មែររឿងអីដែលខ្មែរស្ដាប់ខ្មែរមិនបានចេះវាខ្លាចចេះខ្លាចអ្នកស្ដាប់ហ្នឹងខ្មែរស្រាប់អ្នកឡើងទេនៅបរັງដែរអាហ្នឹងដែលស្ដាប់គ្នាមិនបាននោះហើយយកអាត្មាក៏ខ្មែរបងទាំងអស់ក៏ជាខ្មែរប្អូនទាំងអស់ក៏ជាខ្មែរញាតិញោមទាំងអស់ក៏ជាខ្មែររឿងអីដែលយើងស្ដាប់ខ្មែរមិនបាននោះមកអំពីយើងមិនស្ដាប់បើយើងស្ដាប់មិនបានហើយដល់ពេលស្ដាប់មិនបានតាំងថាអញធុញមកមិនចង់ស្ដាប់លោកទេឲ្យតែលោកទេម្ដងស្ដាប់មិនបានឥឡូវនាំគ្នាស្ងាត់ហើយស្ដាប់ដោយគុណអង្គចង្អេរមើលបានឬមិនបានជឿតែស្ដាប់ប្រឡូវបានហ្នឹងឲ្យតែស្ងាត់ចាំស្ដាប់ខ្លាចតែនាំគ្នាព្រោកប្រាច់មិនស្ដាប់ណាឥឡូវចាំមើលអាត្មាប្រៀបធៀបធម៌ហ្នឹងឲ្យស្ដាប់ហើយងាយស្ដាប់បានបំផុតគេថាមនុស្សយើងតែងតែកើតមកតែងតែធ្វើនេះធ្វើនោះដាំនេះដាំនោះទុកជាចំណីទុកជាអាហារឥឡូវនេះអាត្មាប្រៀបធៀបអ្នកដាំស្វាយព្រោះគេចង់បានផ្លែស្វាយបើមិនចង់បានផ្លែស្វាយគេអត់ដាំមេស្វាយអ្នកដាំដូងព្រោះគេចង់បានផ្លែដូងបើមិនចង់បានផ្លែដូងទេគេអត់ដាំមេដូងមិនចឹងឯញោមអ្នកដែលដាំស្វាយហើយមិនចង់បានផ្លែស្វាយមានមនុស្សឈួតអ្នកដែលដាំដូងហើយមិនចង់បានផ្លែដូងមានមនុស្សឈួតរីឯបងប្រុសបងស្រីទាំងអស់ធ្វើបុណ្យឲ្យឪពុកនេះពិតជាចង់បានបុណ្យឲ្យឪពុកពិតមែនចង់បានបុណ្យឲ្យម្ដាយពិតមែនណាមួយមួយវិញទៀតក៏គួរគប់បីស្រៀបឲ្យបានច្បាស់ដែរថាអ្នកដាំស្វាយព្រោះគេចង់បានផ្លែស្វាយចំណែកឯលោកតាឧបាសកពេងហ្នឹងលោកយាយឧបាសិកាផនហ្នឹងគាត់បង្កើតកូនមកក៏គាត់ចង់បានអីពីកូនដែរមិនមែនចេះតែបង្កើតមកឯណាអឺមិនមែនចេះតែបង្កើតមកប្រហែលគេដាំស្វាយផងគង់គេចង់បានផ្លែស្វាយរឿងអីដែលគាត់បង្កើតកូនហើយមិនចង់បានអីពីកូនអាត្មាអាត្មាជួបអារឿងបង្កើតកូនមកហើយអត់ចង់បានអីពីកូនមានលោកយាយម្នាក់គាត់មេម៉ាយឯងតាគាត់ស្លាប់ទៅហើយកូនគេធ្វើបុណ្យបច្ច័យ4ឲ្យហើយដល់ពេលស្រោចទឹកហើយអីហើយអញ្ចឹងទៅ
ចាប់លោកអាចារ្យហុចមីក្រូឲ្យពោគាត់ចាប់ផ្ដើមនិយាយហ្មងកូនណាកូនម៉ែអត់ចង់បានអីពីកូនទេណាគាត់និយាយចឹងកូនណាកូនម៉ែអត់ចង់បានអីពីកូនទេហើយអាត្មានៅសឹងវត្តហ្នឹងព្រោះគេបុតហ្នឹងជិតវត្តអាត្មាថានិយាយនេះនិយាយក្រន់បើតហ្មងកូនណាកូនម៉ែអត់ចង់បានអីពីកូនទេបើមិនជឿលោសាហុច5 10 000មើលមិនទុកមីក្រូសិនឡើយកូនណាកូនម៉ែអត់ចង់បានអីពីកូនទេណាហើយចាំបើម៉ែអត់ចង់បានអីហើយឲ្យធ្វើស្អីអូឲ្យធ្វើស្អីយើងឲ្យឲ្យតែអ្នកចង់បានបើអ្នកមិនចង់បានផងឲ្យធ្វើស្អីអញ្ចឹងទេគេបង្កើតកូនមកប្រកាសជាចង់បានអីពីកូនហើយគេមិនដែលបង្កើតកូនមកឲ្យអត់ចង់បានទេគាត់តែគេដាំស្វាយសោះគង់គេចង់បានផ្លែស្វាយគាត់តែគេដាំដូងសោះគង់តែចង់បានផ្លែដូងហើយគុំស្មានថាដាំដូងនឹងប្របាក់សណុកសណុកជាងគុំស្មានថាដាំដូងនឹងសណុកជាងកូនណាប្របាក់ជាងកូនណាការចិញ្ចឹមបីបាច់ថែរក្សាកូននេះលំបាកណាស់វេទនាណាស់រឿងអីដែលញាតញោមបង្កើតកូនមកឲ្យមិនចង់បានអីពីកូននោះហ្នឹងអញ្ចឹងបាទអាត្មាចង់បញ្ជាក់ថាសម្ដីដែលលោកយាយម្នាក់ហ្នឹងដែលគាត់មានប្រសាសន៍ហ្នឹងមិនទាន់ត្រឹមត្រូវទេបើកូនគេជូនអាវបើកូនគេស្រោចទឹកកូនគេជូនសពុតទៅយើងជាឪពុកយើងជាម្ដាយយើងគួរគប់បីនិយាយថាចេះកូនណាកូនម៉ែអរគុណកូនណាស់ម៉ែពេញចិត្តនៅទង្វើរបស់កូនណាស់ម៉ែស្រឡាញ់កូនណាស់ម៉ែខំប្រឹងពពោះម៉ែខំប្រឹងបង្កើតម៉ែខំប្រឹងចិញ្ចឹមបីបាច់ថែរក្សាកូនថ្ងៃនេះកូនដឹងគុណម៉ែថ្ងៃនេះកូនដឹងគុណឪម៉ែនឹងឪអរណាស់សូមឲ្យកូនធ្វើនៅទង្វើហ្នឹងជាទង្វើល្អដែលបណ្ឌិតគេរាប់អានដែលសត្វបរោះគេរាប់អានជាបន្តទៅទៀតសូមឲ្យកូនទៅកន្លែងណាកន្លែងណាបានសុខបានសប្បាយសូមឲ្យកូនមានសាមគ្គីគ្នាណែពាក្យម៉ែថាហ្នឹងល្អកុំមកដែងចេញមកកូនណាកូនម៉ែអត់ចង់បានអីពីកូនទេជឿលោចូលឆ្នាំគេមិនមកអើតមើលបំមុខដូចគេចង់បាញ់ឥឡូវណែតែឯងចង់បានអីពីកូនហ្នឹងមិនក៏ចង់ឲ្យគេមកទៅអីគេមកក៏ដោយគេមកក៏ដោយម៉ាម៉ែអត់ចង់បានដែរម៉ាឪអត់ចង់បានដែរអញ្ចឹងនេះរឿងបញ្ហានេះគឺមានយាយម្នាក់នៅក្បែរវត្តអង្គចង្អេរហ្នឹងគាត់ចឹងអាត្មាសឹងថ្ងៃទៅព្រោះអីបានថាចឹងសឹងវាមលក់ឯងទម្លាប់ស្រុកអាត្មាហ្នឹងតែម៉ោង1ម៉ោងអីហ្នឹងគេស្រោចទឹកឲ្យម៉ែឪគេតាំងបដាស់ដឹកគុណអង្គណាខ្លះទៅប៉ុណ្ណឹងអញ្ចឹងប្រាប់ទៅណែអង្គនេះអង្គនោះទៅដប់លោកទៅហើយតបពេលស្រោចទឹកហើយទៅលឺមីក្រូគេនិយាយមកអញ្ចឹងបាទអាត្មាតែងតែគិតថាលោកយាយគាត់ច្រើនតែសបាយភ្លេចខ្លួនអោណាអោនឹងកូនធ្វើបន់ឲ្យសបាយនឹងកូនធ្វើអន់ឲ្យអោគាត់និយាយទៅវាអាចខុសប៉ុន្តែកូនទាំងឡាយហ្នឹងក៏គួរគប់បីគិតយើងកើតមកយើងត្រូវសួរសំណួរខ្លួនយើងអញ្ចឹងឪពុកអញម្ដាយអញបង្កើតអញមកពួកលោកចង់បានអីបើលោកបង្កើតអញមកមិនមែនចេះតែបង្កើតទេណាមិនមែនចេះតែបង្កើតទេលោកចង់បានអីមួយពីយើងហើយបានលោកបង្កើតឥឡូវនេះអាត្មាបញ្ជាក់ឲ្យបងទាំងអស់បានស្ដាប់ឪពុកម្ដាយបង្កើតកូនមកព្រោះលោកមានបំណង5យ៉ាងដែលចង់បានពីកូនហើយបើកូនណាបំពេញ5យ៉ាងនឹងបានកូននឹងឲ្យកូនកតញ្ញូបើកូនណាបំពេញ5យ៉ាងនឹងមិនបានទេកូននឹងឲ្យជាកូនអកតញ្ញូទី1ឪពុកម្ដាយបង្កើតកូនមកព្រោះលោកចង់ឲ្យកូននឹងជួយធ្វើការងារលោកនៅពេលដែលលោកចាស់កាលដែលឪពុកម្ដាយចាស់ទៅលោកចង់បានកូននឹងឲ្យកូននឹងជួយធ្វើការងារគាត់នឹងទី1ហើយអញ្ចឹងកូនណាជួយធ្វើការងារម៉ែឪកូននឹងឲ្យកូនល្អទី2ឪពុកម្ដាយបង្កើតកូនមកព្រោះលោកចង់ឲ្យកូននឹងជួយថែរក្សាគាត់នៅពេលដែលគាត់ចាស់គាត់ឈឺ
កាលតែគាត់ឈឺទៅគាត់មានពឹងនរណាមានតែពឹងកូនប្រុសកូនស្រីកូនបកើតកូនប្រសាហ្នឹងហើយចំណែកឯទី3ចង់បានកូននឹងមកដើម្បីឲ្យកូននឹងខែរសាពូជពងវងតកូលទី4ចង់បានកូនមកឲ្យកូននឹងខែរសាទេមរតកទី5ចង់បានកូនមកដើម្បីឲ្យកូននឹងធ្វើបុណ្យឲ្យទៅគាត់នៅពេលដែលគាត់ចាស់ឬនៅពេលដែលគាត់បែកកាយចម្លែកខណ្ឌទៅកាន់លោកខាងមុខធម៌ទាំង5ប្រការបំណងទាំង5ប្រការនេះគឺឪពុកម្ដាយគ្រប់រូបលោកតែងតែចង់បានពីកូនប្រុសកូនស្រីមើលបងប្រុសបងស្រីទាំងអស់ប្អូនប្រុសប្អូនស្រីទាំងអស់អាចបំពេញបំណង5យ៉ាងរបស់ឪពុកបំណង5យ៉ាងរបស់ម្ដាយនឹងបានដែរអត់ណែបើកូនណាបំពេញនៅបំណងទាំង5យ៉ាងនេះបាននឹងហើយគេហៅកូនកតញ្ញូនឹងហើយតែគេហៅកូនល្អហើយបើកូនណាបំពេញមិនបានសូម្បីតែមួយសោះកូននឹងហើយកូនពៀលកូនភ្លើកូនល្ងង់កូនដែលកើតមកសម្រាប់តែធ្ងន់ផែនដីអូសម្រាប់មកតែធ្ងន់ផែនដីទេលោកអាត្មាយកមួយមួយយកមកបញ្ជាក់បន្តិចចុះទី1ឪពុកម្ដាយបង្កើតកូនមកដើម្បីឲ្យកូននឹងជួយធ្វើការងារគាត់មើលនៅក្នុងភូមិយើងនេះមានកូនប្រមាណអ្នកដែលជួយធ្វើការងារឪពុកម្ដាយណាតែមិនស្រួលនឹងមានកូនតិចណាស់ដែលបានជួយធ្វើការងារឪពុកម្ដាយជាពិសេសគឺកូនស្រីស្រីនឹងតែម្ដងកូនស្រីស្រីជាទូទៅច្រើនដែលបានជួយធ្វើការងារឪពុកម្ដាយបើកូនប្រុសប្រុសអត់ផេះទេឥឡូវទៅដើរសួរបងស្រីខ្លះដែលគាត់នៅកំមុំនៅអីមើលប្អូនស្រីទៅចុះកំថាបងអីពូនៅបងអាត្មាមិនគេលែងយកប្តីអីពូអាត្មាដល់ខ្វះតែប្រមាណឆ្នាំទៀត40ហ៎អូពូអាត្មា37ហើយអញ្ចឹងនៅកំមុំមិនមែននៅបងអាត្មាទៀតទេអញ្ចឹងទៅសួរប្អូនប្អូនស្រីស្រីខ្លះមើលមើលសួរថាមាននាងណាពេលដែលឯងមានគ្រួសារទៅឯងយកបានប្តីទៅយកកូនប្រុសមុននឹងយកកូនស្រីមុនហើយចង់បានកូនមួយណាបងគាត់ឆ្លើយថាខ្ញុំយកកូនស្រីហើយហើយមិនក៏បានជាចង់យកស្រីពោះស្រីនេះវាខូចវាកាច់វាជាយ៉ាងម៉េចក៏ដោយវាអត់ភ្លេចម៉ែទេវាអត់ភ្លេចឪទេនៅវាកុនតាអាឈ្មោលអស់ហ្នឹងតាណាអាឈ្មោលអស់ហ្នឹងអាខ្លះអាយុ30ខ្លះអាយុ40អត់ទាន់ចេះប្របអោយម៉ែហូបទេណាអត់ទាន់ចេះប្របអោយម៉ែហូបអត់ទាន់ចេះប្របអោយឪហូបទេតិចច្រឡំឪឈឺច្រឡំម៉ែឈឺអីមិនទួលនៅវាយបាល់ចុងភូមិណោះណាហ្នឹងអាហ្នឹងសុំបញ្ជាក់អញ្ចឹងហើយបានជាបច្ចុប្បន្នកាលយើងនេះគេមិនសូវចង់បានទេកូនប្រុសអូហើយឥឡូវចង់បានកូនប្រុសមកទៅអីបើ17 18មិនទាន់ទេដើរពៀលាអាវ៉ាខ្សែឆ្លោះទាស់តេងខ្វែងគំនិតសក់ដាប់ស្មាធ្វើរឹកឯងនឹងកេងកាងអូយពើម៉ាស់អូណាមានអាខ្លះបើគិតទៅប្អូនទាំងអាត្មាបួសទៀតអាត្មាបួសពីឆ្នាំ87មកទល់គ្នា2007យើងនេះគិតទៅ20ឆ្នាំថ្ងៃ10កើតខែអាសាឍ20ឆ្នាំអូរាប់នៅសល់តែប្រហែលថ្ងៃទៀតឥឡូវថ្ងៃនេះថ្ងៃមកកើតនៅសល់តែ9ថ្ងៃទៀតទេអាត្មាបួស20ឆ្នាំត្រឹមមានអាខ្លះណាកាលអាត្មាចូលបួសអត់ទាន់កើតមិនផងឥឡូវស្រាប់មកធ្វើកេងកាកអូពើម៉ាអញ្ចេះខ្មាស់គេកើតមកមានម៉ែមានឪដែលមិនលើកកិត្តិយសម៉ែឪមិនលើកគេឈ្មោះម៉ែឪទៅបង្អាប់បង្អោនគេឈ្មោះម៉ែឪក្នុងសង្គមទៅសង្អាប់គេឈ្មោះម៉ែឪក្នុងចំណោមណាបើកូនតែគេល្អគេចេះជួយធ្វើការងារឪពុកកូនតែល្អគេចេះជួយធ្វើការងារម្ដាយគេស្រឡាញ់ឪពុកគេស្រឡាញ់ម្ដាយណាសុំបញ្ជាក់ជូនហ្នឹងបើកូនកូនណាទៅយកគ្រួសារនៅឆ្ងាយទៅយកប្រពន្ធនៅឆ្ងាយទៅយកប្តីនៅឆ្ងាយមកលេងផ្ទះម៉ែណា
កូនប្រុសគេចុះពីលើម៉ូតូទៅគេមើលពីងទឹកម៉ែតើពីងទឹកម៉ែនឹងមានទឹកដែរអត់គេមើលជាក្រានបាយម៉ែបើមានអស់គេក៏មានទៅបើអត់អស់ទេពុះដាក់ឲ្យពេញទៅហើយល្ងាចឡើងបាត់ជើងពីអ្នកប្តីប្រពន្ធជូនលុយម៉ែជូនលុយឪទៅឲ្យឪលោកបានចាយផងឲ្យម៉ែលោកបានចាយផងចាំត្រឡប់ទៅផ្ទះយើងវិញហ្នឹងកូនប្រុសនោះអត់ចំណែកកូនស្រីមកដល់ផ្ទះម៉ែហើយមើលក្រោមផ្ទះមើលជុំវិញផ្ទះម៉ែបើមានសម្រាមមិនបោសឲ្យស្អាតឡើងទៅលើផ្ទះយកកន្ទេលម៉ែយកមកបោកទឹកអីហាលឲ្យស្ងួតគក់ភួយគក់មុងឲ្យបានស្អាតឡើងយើងបត់ឲ្យបានស្អាតចាំយើងត្រឡប់ទៅផ្ទះយើងវិញអាហ្នឹងកូនដែលល្អគេធ្វើចឹងហើយយកកូនអាក្រក់វាធ្វើម៉េចញោមកូនដែលអាក្រក់អាបើអាប្រុសអាក្រក់ទេបើមានស្រីអាក្រក់ចុះទៅពីលើម៉ូតូមកភ្នែកឲ្យពមីទៅរងងដេកបាត់ហើយអាហ្នឹងស្រីដែលអាក្រក់ហើយយកអាកូនប្រុសអាក្រក់កូនប្រុសអាក្រក់តាមស្រួលហ្នឹងអត់ទាន់មកដល់ផ្ទះម៉ែទៅមកជីកមកចឹងហឺតាមផ្លូវវើសលិចវើសកើតវើសលិចវើសកើតតើគាត់មកដល់ផ្ទះម៉ែវាយទទួលម៉ូតូបានទុះអាលិចមក2នាក់អាកើតមក2នាក់អាត្បូងមក2នាក់ចុះឡើងចុះឡើងពេញមួយខែអាមុំឃើញហ៎អាហ្នឹងឯងកូនអាក្រក់ហាហើយតាមស្រួលហ្នឹងអើមុខផ្ទះអើក្នុងផ្ទះម៉ែស្អុះស្អាតមកស្អុយអាចមន់ផងស្អុយអាចទាផងស្អុយអាចជ្រូកផងតោះសែងខែទៅរំលប់ស្វាយវិញស្រួលជាងណាគេសែងគ្នាគេនឹងវឹកថ្ងៃអាសៀនឡើងដប់ប្រពន្ធគេឡប់ទៅវិញអាខេនឹងមិនសែងមកឲ្យម៉ែវិញផងអាខេនឹងមិនសែងមកឲ្យឪផងនេះទុកឲ្យឪអាយុ70ទុកឲ្យម៉ែអាយុ65នឹងសែងខេនឹងទេតាស់ទេតាស់ចូលក្នុងនេះហើយដល់ទៅពេលគេឡប់ទៅស្រុកគេវិញទៅដល់ផ្ទះគេវិញខាងប្រពន្ធឬខាងប្តីគេវិញគេដើរអួតហ្នឹងមិនសិលមិញទៅផ្ទះម៉ែអស់ពី100,000នេះគេដើរអួតចឹងណាមិនសិលមិញទៅផ្ទះម៉ែតាថ្មថ្ងៃអាសៀលសោះអស់ពី100,000ដល់ទៅពេលគេមកចឹងគេជួបគេសួរអ៊ំថ្ងៃមុនឮថាមួយនោះគេមកអស់ពី100,000អ៊ំឯងបានម្នាក់60,000បានម្នាក់60,000ខ្មោចឡងអីនេះអញប្រាប់ប្រែងត្រង់អស់មន់អញមួយទៀតណាសុំបច្ចៈជូនឲ្យច្បាស់អាហ្នឹងឯងកូនអាក្រក់ណាមកនេះមិនមែនមកឲ្យម៉ែឆ្ងាញ់មិនមែនមកឲ្យឪឆ្ងាញ់ទេមកដើម្បីឲ្យពួកម៉ាក់វាឆ្ងាញ់តាអមមមដំណបបែបត្រូវចិត្តបាទនាំគ្នាសើចអាបើត្រូវហើយនាំគ្នាកែចិត្តកែគំនិតមកលេងផ្ទះម៉ែម៉ែបានឆ្ងាញ់មកលេងផ្ទះឪឪបានឆ្ងាញ់យើងកើតពីឪយើងកើតពីម៉ែយើងដឹងហើយយើងដឹងថាម៉ែយើងចង់អីយើងដឹងថាឪពុកយើងចង់អីណែយើងប្រាប់គ្រួសារយើងប្រាប់ប្រពន្ធយើងមីអូនណាស្លោកកោថាម៉ែគាត់ចូលចិត្តកកោណាមីអូនណាស្លោកកោទៅឪគាត់ចូលចិត្តណាហើយកូនស្រីនឹងមករូតរះសវ៉ាស្ទិញដាំបាយដាំទឹកគក់បោកឲ្យបានស្អាតអាហ្នឹងមកគេហៅកូនល្អហើយកូនប្រុសនឹងក៏ចឹងដែរមកដល់នឹងជួយមើលការងារនេះជួយមើលការងារនោះហ្នឹងចឹងណាប៉ុន្តែអាត្មាទេនេះមិនមែនថាគេមិនល្អទេគ្រាន់តែអាត្មាចង់បញ្ជាក់ជូនថាយើងគួរគប្បីនាំគ្នាគោរពម៉ែគោរពឪមិនមែនអាត្មាថាសែងក្រែទៅក្រោមម្លប់ស្វាយហ្នឹងវាមិនល្អទេមានចំណុចវាល្អដែរតាវាទៅបាត់ទៅវាទុកកំប៉ុងឲ្យ30 40កាន់យើងដូរអាចាយដែរតាណែវាល្អដែរ200ឥឡូវហ្នឹងបច្ចៈជូនវាទុកឲ្យប៉ុណ្្នឹងដែរវាល្អមកចំណុចហ្នឹងដែរអូហ្នឹងហ្នឹងសុំកូនកូនទាំងអស់ស្ដាប់ឲ្យយល់ឲ្យស្ដាប់ឲ្យដឹងមកឪពុកម្ដាយបង្កើតយើងមកដើម្បីឲ្យយើងជួយធ្វើការងារគាត់មិនមែនបង្កើតយើងមកឲ្យយើងដើរផឹកអាលាតែចង្អុលមុខម៉ែចង្អុលមុខឪមើងាយមើថប់ម៉ែឪប្រមាថកាត់ទៀនម៉ែឪណែសូមបីតម៉ែបោះខ្លួនទៅខំប្រឹងបង្កើតមកហ៊ានចង្អុលមុខហ៊ាន
អាទាត់ហ៊ានធាក់កូនប្រភេទហ្នឹងមិនមែនជាកូនមនុស្សទេជាកូនគោជាកូនកបីបាទត្រូវណាហ្នឹងហ្នឹងហ្នឹងសុំស្ដាប់ឲ្យច្បាស់ណែមានតាតានៅទាំងឡៃនេះជាសាក់សីបាត់អាត្មាព្រោះតាតាធ្លាប់បួសតាដឹងហើយឋានតែមានម៉ែមានឪមានតែពីរឋានទេទេវតាអត់មានម៉ែឪទេកុំច្រឡំថ្ងៃមុនគេសួរអាត្មាឲ្យព្រោះវត្តអាត្មាកសាងពហិយថ្មីចូលទៅមើលគំនូគេសួរអាត្មាថានៅកន្លែងណាឈ្មោះកណារិគុណចង្អុលទៅពីដានគេថាអញ្ចឹងកណាបានទេវតាយោថាអើយើងចូលក្រោយគេបានទេវតាហ្នឹងមិនឡូយគេសួរអាត្មាថាទេវតាមានម៉ែមានឪទេគុណថាអត់ទេទេវតាអត់មានម៉ែឪទេព្រោះទេវតានេះកើតដោយកម្លាំងបុណជាអ្នកពពោះអញ្ចឹងទេវតាអត់មានម៉ែមានឪតាតាជួយជាសាក់សីទៅក្មេងៗថាអីនិគុណទេខុសហ៎នេះក៏ពីណាក៏អត់មានចែងថាទេវតាមានម៉ែទេវតាមានឪទេវតាដែរព្រោះទេវតាហ្នឹងកើតឡើងដោយកម្លាំងបុណចាំមើលដល់ពេលចប់ឲ្យលោកអាចារ្យគាត់សូត្រមើលសូត្រធរយាទេវតាជាលាបុជាយេបិជាអន្តសម្ពវាសង្សេតជាតាអថវោបបាតិកាទេវតានេះជាឧបបាតិកៈកំណើតកំណើតដែលបង្កើតឯងគ្មានម៉ែបង្កើតគ្មានឪបង្កើតឯងកើតដោយកម្លាំងបុណ្យឲ្យតែយើងធ្វើបុណ្យច្រើនយើងបានបង្កើតទេវតាអូចំណែកឯប្រេតនរកនេះក៏កើតដោយឧបបាតិកៈកំណើតដែរប៉ុន្តែកើតដោយកម្លាំងបាបតើកាលណាយើងធ្វើបាបច្រើនយើងទៅកើតនរកកាលណាបើយើងធ្វើបាបច្រើនយើងទៅកើតជាប្រេតណែឋានដែលមានម៉ែមានឪមានតែពីរទេដេរិឆាននេះមួយមនុស្សនេះមួយអដេរិឆានដូចជាគោកបីឯហ្នឹងសិនមានម៉ែមានឪមានម៉ែគោមានឪគោមានកូនគោប៉ុន្តែឪគោនេះទៅហើយដើរបាត់ហ៎ហ្នឹងមានមនុស្សមួយចំនួនហ្នឹងអន់ជាងគោទៀតណាហើយដើរបាត់ហ៎ហ្នឹងណានិយាយស្ដាប់ត្រង់ដល់ឯបានណាមានឪខ្លះណាអន់ជាងគោទៀតណាឪខ្លះស្មើនឹងឪគោដែរហើយដើរបាត់ទៅពេញបាត់ទុកឲ្យម៉ែហ្នឹងនៅពពោះទុកឲ្យម៉ែហ្នឹងនៅចិញ្ចឹមកូនទុកឲ្យម៉ែហ្នឹងនៅបែបបីបាច់កូនសពបែបយ៉ាងអាឯងជាប្រុសកណ្ណាហើយដើរបាត់អត់ទទួលខុសត្រូវអាហ្នឹងហ្នឹងមានឪមួយចំនួនដូចគូអញ្ចឹងអូដូចគូអញ្ចឹងមែននេះអាចសុំទោសមិនមែនមើងងាយបងប្រុសប្អូនប្រុសអីទេប៉ុន្តែប្រយ័ត្នខ្លួនយើងជាមនុស្សមិនមែនសត្វទេទង្វើអ្វីដែលយើងធ្វើយើងត្រូវទទួលខុសត្រូវក៏មិនដែងធ្វើឲ្យឆ្កើតបាត់អានតែមានជើងអាចរត់កើតហើយគ្នារត់តែមិនបពោះធំប៉ុណ្ណឹងក៏ជឿហើយនោះណាហ្នឹងអញ្ចឹងទុកឲ្យគ្នាអាប់អោនកិត្តិយសកេរឈ្មោះចិញ្ចឹមបីបាច់ថែរក្សាកូនបានដោយលំបាកបានដោយវេទនារួចដល់ទៅពេលកូនធំតាមស្រួលមកទីរកូននេះហ៎ម៉ាអ៊ូដូចគូហ្នឹងនៅសល់ម៉ែហ្នឹងម៉ែគូហ្នឹងខំប្រឹងពពោះมันបានយូរប្រហែលប្រសូតកូនគូមកនាំកូនគូទៅស្មៅខ្ចីនាំកូនគូទៅទឹកថ្លាมันយូរប្រហែលអាម៉ែគូហ្នឹងក៏វត្តចោលកូនគូទៅដើររកប្តីទៀតឃើញទេចឹងសុំបជាណាដេរិឆានឃើញហ៎ដេរិឆានចឹងអាឪទៅដោយឪទៅម៉ែទៅដោយម៉ែដល់ពេលជួបគ្នាអាកូនគោមកជួបមួយម៉ែគោហ្នឹងតែមិនស្រួលជុលគ្នាវត្តគ្នាធាក់គ្នាហើយអាកូននឹងជួបឪជុលឪធាក់ឪណាឃើញហ៎ចឹងដេរិឆានមានម៉ែមានឪដែរតែអត់គោរពគ្នាទេព្រោះវាជាដេរិឆានវាអត់មានធម៌សញ្ញាចំណែកឯយើងមនុស្សនេះយើងមានតំណាងណាយើងមានម៉ែមានឪលោកថែរសាម៉ែឪលោកថែរសាកូនណែម៉ែលោកថែរសាឪម៉ែលោកថែរសាកូនចិញ្ចឹមបីបាច់ថែរសាកូនបានដោយលំបាកចិញ្ចឹមបីបាច់ថែរសាកូនបានដោយវេទនាទីបំផុតកូនធំកូនបែជាមើងងាយមើងថោកម៉ែឪទៅវិញអត់ជួយធ្វើការម៉ែឪទៅវិញនេះអាត្មាបញ្ជាក់ថាបំបែកទី1ខ្លីប៉ុណ្ណឹងចុះកុំឲ្យវែងពេកប្រវត្តិមកព្រឹកហ្នឹងទេបាទមួយហ្នឹងបាទតែគាត់ឈឺមើលបងគាត់នឹកឃើញកូនគាត់យាយតាទាំងអស់ហ្នឹងឈឺបំនឹកឃើញកូន
កូនណាយកូនបើបានកូនបកើតមកតកងអញឲ្យអង្គុយបើបានកូនប្រសាមកបចុកបបអាត្មាអញសង្ឃឹមថាមានរសច្រើនណែសង្ឃឹមថារសទៅមុខនឹងបានច្រើនប៉ុន្តែបើសិនជាពេលដែលធ្លាក់ខ្លួនឈឺហើយកូនពងើយកូនកន្តើយកូនមិនយកចិត្តទុកដាក់ទឹកភ្នែកហូរអត់ដឹងខ្លួនទេណាញោមណែអាត្មាអត់កូនទេបើអាត្មាយល់ថាចឹងព្រោះយើងបកើតកូនមកព្រោះចង់ឲ្យកូននឹងថែរក្សាការដែលកូនកើតព្រឹកកើតថ្ងៃកើតល្ងាចកើតយប់កូនកើតថ្ងៃច័ន្ទម៉ែយកទៅពេទ្យថ្ងៃអង្គារក៏មានកើតថ្ងៃអង្គារយកទៅពេទ្យថ្ងៃពុធក៏មានកើតថ្ងៃពុធយកទៅពេទ្យថ្ងៃពុធក៏មានណែម៉ែលក់គោម៉ែលក់កង់ម៉ែលក់ម៉ូតូម៉ែលក់ដីស្រែដីចម្ការយកកូនទៅពេទ្យឲ្យតែកូនជាឲ្យតែកូនបាត់ឈឺឲ្យតែកូនឆ្លោះឲ្យតែកូនធាត់ណែបើម៉ែសម័យឥឡូវវិញមានកូនខ្លះប្រិចឡើងគន់ថាបុផា1គន់ថាបុផា2អូពេញទឹកពេញដីណាឪឯងមិនបាច់ទៅឯនៅលក់ម៉ូតូចាំយកលុយទៅតាមក្រោយឃើញទេកើតកូនមកលក់ម៉ូតូលក់តង់លក់អាទិះលក់គោយកកូនទៅពេទ្យចុះដល់តែពេលម៉ែឈឺវិញដល់តែពេលឪឈឺវិញតើមានកូនណាខ្លះដែលហ៊ានលក់ម៉ូតូយកឪទៅពេទ្យនោះមានកូនណាខ្លះហ៊ានលក់អាទិះយកម៉ែឪទៅពេទ្យនោះមានកូនណាខ្លះហ៊ានលក់គោយកម៉ែឪទៅពេទ្យនោះអូផេះទេអូសំងំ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 អាប្អូនប្រចាំអាបងប្រចាំអាប្អូនហ្នឹងតាមស្រួលហ្នឹងម៉ែឪហ្នឹងស្លាប់អត់អំពើនេះអាត្មាលើករឿងមួយយកមកបញ្ជាក់ប៉ុន្តែសុំនិយាយគ្នាឲ្យរឿងនេះអត់មានក្នុងកាពីរឿងចាក់ស្ដែងហ្មងវាមិនមានក្នុងកាពីណែមាននិយាយម្នាក់គាត់ដេកលើក្រែប៉ិនក្រែលោកគុំក្រែហ្នឹងបណ្ដោយប្រហែល2ម៉ែត្រតឹងវាស្ទើរ2ម៉ែត្របន្តិចនិយាយនឹងគាត់សម្រានបានធ្លាក់ពីលើក្រែដឹបត្មងអាយុគាត់67ហើយធ្លាក់ពីលើក្រែដឹបអ្នកសុកចិត្តខាននឹងគេរត់មកគេបោសដីឲ្យគេលើគាត់ដាក់លើក្រែឲ្យគេរត់ឲ្យគាត់បាត់ចុកទៅណាឲ្យគេរត់ឲ្យគាត់បាត់ចុកទៅគេសួរគេជិះឆ្ងល់គេនោះគេសួរថានិយាយខ្ញុំសុំសួរបន្តិចបានទេយាយអើសួរអីសួរមកចៅចៃចង់សួរយាយឯងចេះបើថាក្មេងទៅវាដេកធ្លាក់ក្រែខ្ញុំអត់ឆ្ងល់ទេពួកក្មេងវាដេករើអូយាយឯងអាយុ67អាយុ70ហើយដេកធ្លាក់លើខែនេះខ្ញុំដូចឆ្ងល់គាត់ថាអញមានដេកធ្លាក់លើខែណាអញពមៀលទម្លាក់គាត់និយាយចឹងគាត់ថាអញមានដេកធ្លាក់លើខែណាអញពមៀលទម្លាក់ហើយគេសួរថាយាយឯងមិនក៏ពមៀលទម្លាក់ថាអញចង់ងាប់អញចង់ងាប់អញពមៀលចឹងហើយមិនក៏ចង់ងាប់ថាបើមិនចង់ងាប់មិនអញឈឺមួយអាទិត្យហើយកុំឲ្យមានកូនណាមកអឺតចិត្តសោះណាអញ្ចឹងញោមពិចារណាមានកូនដូចអត់កូនអូមានកូនដូចអត់កូនឈឺមួយអាទិត្យហើយនោមដាក់សពុតបន្ទោបងម៉ូតលិមួកដាក់សពុតខោអាវទឹកផឹកសពសារពើទាំងអស់ម៉ែវាក៏ខ្វេះក៏ខ្វះទៅដំទឹកផឹកខ្លួនឯងម៉ែវាក៏ខ្វេះក៏ខ្វះទៅដំបាយហូបខ្លួនឯងណាតើអ្នកណាមកផ្លាស់សពុតឲ្យម៉ែតើអ្នកណាមកផ្លាស់អាវឲ្យម៉ែម៉ែពិបាកម៉ែវេទនាចោះកាលកូនវិញកូនឈឺយប់ម៉ែតាមពេទ្យយប់កូនឈឺថ្ងៃម៉ែតាមពេទ្យថ្ងៃកូនបន្ទោបងម៉ូតលិមួកដាក់សពុតម៉ែដោះម៉ែលៀងម៉ែអត់ខ្ពើមអត់ឆ្អើមដល់តែពេលម៉ែឈឺវិញមួយអាទិត្យកុំឲ្យមានកូនណាមកចិត្តនៅស្ដាប់មើលទៅកុំសត់ទៅណាញោមកុំសត់ណាមានកូនដូចអត់កូនមានអ្នកខ្លះគេអត់កូននេះណាប៉ុន្តែគេដេកលក់ស្រួលដល់តែពេលគេស្លាប់ក៏បាត់ភ្នែកលក់បាត់ភ្នែកទៅស្រួលចំណែកមានអ្នកខ្លះមានកូនហើយដេកអត់ដែលលក់ស្រួលទេណាដេកអត់លក់ស្រួលទេដល់តែពេលស្លាប់ទៅនឹងក៏បាត់ភ្នែកមិនចិត្តទៀតម៉ោង2អីម៉ោង2កូនដែលខ្លួនបកើតនឹងសុទ្ធតែជាកូនភ្លើសុទ្ធតែជាកូនពៀលដែលមិនដឹងគុណពុកមិនដឹងគុណម្ដាយជាពិសេសបងស្រីស្រីនោះប្រហែលថ្ងៃមុនគ្រាន់តែគេចាក់ចោលអាត្មាឲ្យទេបដៅបងស្រីម្នាក់ធ្វើផ្ទះនៅជាប់ផ្ទះម៉ែឈឺ3-4ឆ្នាំហើយ
ងូងូមកក្រៅក៏អត់មកអឹកម៉ែដែរទុកឲ្យតាតាដែលជាប្តីនឹងដុសលៀងសពបែបយ៉ាងបានជាអាត្មាទៅសំដែងអាត្មាថាកូនស្រីស្រីនឹងសំខាន់ណាស់សំខាន់មែនទែនជាពិសេសសំខាន់នៅពេលដែលម៉ែឈឺរួចម៉ែឈឺឲ្យកូនប្រុសទៅផ្លាស់សពុតម៉ែអ្ហ្មិចមកយល់យល់ឲ្យច្បាស់មកម៉ែឈឺឲ្យកូនប្រុសទៅផ្លាស់សពុតម៉ែយ៉ាងម៉េចម៉ែឈឺឲ្យកូនប្រុសទៅដុសលៀងយ៉ាងម៉េចវាមានតែយើងកូនស្រីនឹងហើយដែលវាត្រូវស្និទ្ធជាមួយម៉ែបើថាម៉ាក់ប្រុសទៅបើថាឪឈឺទៅទុកឲ្យកូនប្រុសទៅចុះអូព្រោះឪឈឺវាភិរៈកូនប្រុសហើយបើម៉ែឈឺនឹងភិរៈកូនស្រីដែលដុសលៀងកូនប្រុសនឹងបានតែដងទឹកបានតែពុះអស់បានតែយកកៅអៅម៉ែទៅគក់បានប៉ុន្តែមកដុសលៀងផ្ទាល់នឹងទុកឲ្យកូនស្រីទៅចុះតែមានកូនស្រីខ្លះអត់ទេណាអូបើបានអីស៊ីវិញឈ្ងោកស៊ីតាវីហ្មងអត់មានគិតដល់ម៉ែអត់មានគិតដល់ឪទេអញ្ចឹងម៉ែឈឺម៉ែពឹងកូនឪឈឺឪពឹងកូនសង្ឃឹមតែកូនប្រុសកូនស្រីនឹងហើយជួយថែរក្សាម៉ែឪណែម៉ែឪហ្នឹងអាត្មានិយាយពីកូនដែលនៅចិត្តចិត្តមានមួយទៀតនៅឆ្ងាយម៉ែឈឺធ្ងន់ណាស់មេប្អូនតេទៅថាបងណាម៉ែឈឺធ្ងន់ណាបងឯងអញ្ជើញមកសាប់អើនាំគ្នាមើលម៉ែតាអញទៅអត់រួចទេអត់មានអាណាប្រឆេះមិនសិនបញ្ចូលអាគុយអីអានេះឈួតត្មងណាម៉ែឈឺមួយតមូលវាថាវាមកអត់រួចទេអត់មានអាណាប្រឆេះមិនសិនបញ្ចូលអាគុយណាអញ្ចឹងបើប្រឆេះប្រឆេះតវាទៅប្រពន្ធវាហ្នឹងមិនក៏មកហ៎រួចកូនហ្នឹងមិនក៏មិនមកតាមពិតអាហ្នឹងអត់ចង់មកមកវាខ្លាចអស់លុយត្មងបើវាមកហ្នឹងតែម្អូនណានាំគ្នាមើលយើងជាបងគេទៅយកប្រពន្ធនៅឆ្ងាយយើងជាបងគេទៅយកប្តីនៅឆ្ងាយយើងត្រូវគិតតើកាលណាប្អូនទេទៅយើងថ្ងៃនេះប្រកាសជាគ្នាអស់ពីខ្លួនហើយមកគ្នាទេទៅមិនមែនមកផ្លោកគាត់គ្នាទេទៅមិនមែនពីផ្លោកគ្នាទេទៅទេតើតើអស់ពីខ្លួនហើយមកគ្នាទេទៅឬមួយក៏ម៉ែឈឺនឹងធ្ងន់ណាស់យ៉ាប់ខ្លាំងណាស់មកគាត់ទេទៅមិនមែនម៉ែឈឺបន្តិចបន្តួចផ្ដាសាយបន្តិចបន្តួចទេទៅទេតើម៉ែនឹងធ្ងន់ណាស់បានទេទៅអាឯងអត់មានពីអីដោះស្រាយមួយប្អូនធ្វើជាបងល្អខ្មោចលោកអីចឹងបងដែលគេល្អគេឆ្លើយចេះមីអូនណាបងជាប់អពុលណាស់មិនបានទៅទេមីអូនឯងនាំគ្នាមើលម៉ែដល់ចាំស្អែកចាំខាន់ស្អែកបងផ្ញើលុយទៅព្រោះបងវាអពុលពេកមិនបានទៅផ្ទាល់បងផ្ញើលុយទៅឲ្យតែមានលុយទៅដល់ប្រាំងក៏បានឲ្យតែមានលុយទៅដល់ស្រុកយួនក៏បានប៉ុន្តែចេញមកចឹងអើយទៅមួយជេអត់មានអាណាប្រឆេះមិនសិនបញ្ចូលអាគុយឯមិនបើមិនបញ្ចូលមួយថ្ងៃណាអាគុយគេវាស្អុយហីចឹងណាបាទអាត្មាដល់អូឯងសំណាងឯងចេះបងប្អូនគេឯងបើបងប្អូនអញមិនណាគ្រោះថ្នាក់ត្មាអាម៉ាក់ហ្នឹងខ្ពើមឲ្យចេញមកកាក់ផងឯងណាសុំបញ្ជាក់ជូនចឹងណាបីត្បិតតែម៉ែទាំងអស់គ្នាដែរក៏ប៉ុន្តែយើងទាំងអស់គ្នាត្រូវតែស្រឡាញ់ម៉ែយើងទាំងអស់គ្នាត្រូវតែស្រឡាញ់ឪត្រូវតែគោរពម៉ែត្រូវគោរពឪម៉ែឈឺត្រូវតែគិតម៉ែឪឈឺត្រូវតែគិតឪអត់មានអាគុយណាសំខាន់ជាងម៉ែទេអូអត់មានអាគុយណាសំខាន់ជាងឪទេអត់មានទេត្រូវតែម៉ែឪនឹងសំខាន់ជាងអ្វីទាំងអស់ដុំមាសដុំពេជ្រដុំប្រាក់มันស្មើនឹងម៉ែទេมันស្មើនឹងឪទេចឹងសុំកូនទាំងអស់ស្ដាប់ឲ្យបានហើយដល់ពេលកន្លះខែក្រោយមេប្អូននឹងទេទៅទៀតណែកន្លះខែក្រោយមេប្អូននឹងទេទៅទៀតថាបងអាម៉ែស្លាប់ហើយគាត់ថាបងអាម៉ែស្លាប់ហើយថាគេយំតាមទូរស័ព្ទមកគេជួគេនោះគេយំតាមទូរស័ព្ទអើមេអូនប៉ុណ្ណឹងបានហើយកុំឲ្យអស់លុយមេអូនឯងច្រើនបងទៅហើយណែអាគ្នាបតោកសរុបមកផ្លោក25000មកផ្លោក25000អត់ថារោមេប្អូនណៃបតោកសរុបម៉ែអស់ច្រើនចាំបងជួយណាណែអាទេទៅអស់មួយនាទី500មួយនាទី300មួយនាទី500ប៉ុណ្ណឹង
អើប៉ណ្ណឹងបានណាមីអូនអើយកុំអោយអស់លុយមីអូនឯងច្រើនអាប្រមាណផ្លោកនោះអត់ជួយគិតគ្នាទេអា2 300នេះបានថាខ្លាចប្អូនអស់ច្រើនហើយដល់តែពេលគេមកណាគេចុះពីឡានហ្នឹងគេយំដើរចូលទៅក្នុងផ្ទះគេអត់មើលមុខប្អូនទៅទទួលទេគេអត់មើលមុខញាតិទៅជួយរំលែកទុក្ខទេគេឆ្កើតទៅខ្មោចម៉ែគេនោះទៅដល់គេចាប់ផ្លូវម៉ែគេផងគេចាប់ម្ធូងគេម៉ែគេផងគេងន់ម៉ែអើយម៉ែម៉ាឯងមិនក៏ប្រញាប់ស្លាប់ម៉ែមិនក៏មិនចាំទាំងហើមកូនអាត្មារំបាច់ចាំញោមបើថាម៉ាក់ម៉ាក់ហ្នឹងដែរងាប់ត្មងញោមមកចាំមកខ្មោចឡងអាកូនប្រភេទហ្នឹងណាគេចាំចាំតកូនកាត់តញូអាកូនមិនកាត់តញូផងចាំមកខ្មោចឡងអីងាប់ត្មងប្រសើរជាងណាហើយធម្មតាទេឥឡូវបងបងទាំងអស់ដែលនៅក្មេងៗហ្នឹងទៅសួរគាត់មកមើលរឿងអីដែលគាត់មិនស្គាល់អនិច្ចំទុក្ខំអនត្តាណោះមានខ្លះយកធម៌ហ្នឹងយកទៅច្រៀងទៀតណាអនិច្ចំទុក្ខំអនត្តាយកទៅច្រៀងទៀតណាអនិច្ចំមិនទៀងអារឿងស្លាប់នេះស្លាប់អត់ទៀងអត់មានចាំអាពៅមកដល់បានស្លាប់អត់មានចាំអាបងមកដល់បានស្លាប់ទេអត់ចាំមាននាងនឹងមកដល់បានស្លាប់ទេតែតលពេលត្រូវស្លាប់គឺស្លាប់ហើយស្លាប់យប់ស្លាប់ថ្ងៃមិនស្លាប់ហើយប៉ិនមានយាយតាមួយចំនួននៅល្ងងឯក្រែងដល់យើងនេះមិនដឹងទេប្រខាំងអាត្មានៅមានល្ងងឯតានឹងដកចកាមន់នៅចាំអាពៅហ្មងថ្ងៃមុនអាត្មាជួបហើយអូថ្ងៃមុនអាត្មាជួបមានអាចារ្យខ្មោចមួយអាចារ្យខ្មោចមួយមកចាំអ្នកជំងឺនៅខាងលិចវត្តមកចាំអ្នកជំងឺនឹងនៅខាងលិចវត្តមកនោះមកប្រមាណថ្ងៃឯងញោមមកប្រមាណថ្ងៃអ្នកឈឺនោះក៏អត់ព្រមស្លាប់នោះគាត់ថ្ងៃឡើងគាត់មកងូតទឹកក្នុងវត្តដល់ងូតទឹកក្នុងវត្តឯងគាត់ចូលទៅកន្លែងអាត្មាហ្នឹងមកដល់ថ្វាយអង្គមអាត្មាថាម៉េចមកចាំអ្នកជំងឺហ្នឹងឯងកណាហេតានឹងដកចកាមន់មហោបដូចគុណនៅចាំអាពៅនោះហ្មងឲ្យតាពៅមកដល់ងាប់អាត្មាថាអញ្ចឹងឡប់ទៅផ្ទះគេហ្នឹងផ្ដាំឲ្យអ្នកណាមួយដែលជាកូនចៅហ្នឹងមកជួអាត្មាបន្តិចមើលឲ្យគេមកមានការអីដូចគុណនៃអាត្មាចង់ដឹងលេខទូរស័ព្ទអាពៅហ្នឹងលេខប្រមាណតេកុំឲ្យវាមកឲ្យវាមកទៅអីមកឲ្យវាងាប់ដែរមកទៅអីអញ្ចឹងមិនស្មើអាពៅហ្នឹងស្មើឃាតកោមកសម្លាប់ឪទៅហើយអូបើគាត់ដកចកាមន់ចាំអាពៅតេអស់អាពៅហ្នឹងមកទៅអីតេឲ្យហែង20ឆ្នាំទៀតចាំមកចាំមើលតាហ្នឹងគាត់នៅដក20ឆ្នាំទៀតឯអត់ចឹងក៏លងងមិនលងងម៉ាស៊ីនតើវាអស់ព្រេងវាលុតតែកុំទៅឆោតមនុស្សយើងនឹងក៏ចឹងដែរតើវាអស់កម្មហើយគឺវាត្រូវតែដាច់ខ្យល់ប៉ិតតែកុំទៅឆោតនោះហ៎អាម៉េចប្រងឡានបុកវិញនៅចាំអាពៅមកដល់បាងាប់ដែរយ៉ាងម៉េចតើដល់ពេលវាត្រូវស្លាប់គឺស្លាប់ឲ្យញោមស្លាប់យប់ស្លាប់ថ្ងៃអត់មានកំណត់ទេយាយយាយឈប់ឆោតតាតាអីឈប់ឆោតកុំចេះឃើញគ្នាដកចកាមន់ហ៎ដកហ្នឹងដកចាំអាផោះនៅម្លៃហ្នឹងមកអាដកចកាមន់ហ្នឹងនៅចាំអាមួយនៅឡែមហ្នឹងមកឲ្យតាឡែមហ្នឹងមកដល់ហ្នឹងងាប់ហ្នឹងណែតើចឹងអាកូននេះគ្នាមកដល់នោះមកដល់បាច់លោមកដល់ចំឪពុកស្លាប់ឯគ្នាមានវិបដិសារីហ៎ដូចគ្នាហ្នឹងមកឲ្យឪពុកស្លាប់ដូចគ្នាហ្នឹងមកឲ្យម្ដាយស្លាប់កុំនិយាយចឹងគ្មានអ្នកណាមួយដកដង្ហើមចាំអ្នកណាដកចកាមន់ចាំអ្នកណាទេបើចេះបើយើងនិយាយចេះត្រូវណែតាហ្នឹងនៅដកចកាមន់មហោបហ្នឹងនៅចាំពេលងប់ណែបើថាចឹងត្រូវហ្មងអូថារឹងត្រូវហើយអាកូនហ្នឹងកូនល្ងងចឹងវាទៅងុនម៉ែឲ្យម៉ែឯងមិនក៏ប្រញាប់ស្លាប់ណែមិននៅចាំដង្ហើមកូនតាមការពិតម៉ែចាំកន្លះខែទៅហើយកាលកន្លះខែមុនប្អូនទេទៅប្រាប់តាម៉ែអើបងណាម៉ែឈឺធ្ងន់ឃើញហ៎ម៉ែចាំកូនកន្លះខែដែរប៉ិនតែកូនឯងមិនមកដល់តែពេលម៉ែស្លាប់បាទកូនឯងមកហើយយំប្រកាច់ប្រកិនប្រកាច់ប្រកិនហ្នឹងចំណុចទី2សំបងប្រុសបងស្រីទាំងអស់ថែរសាម៉ែថែរសាឪទោះបីជាកូនបកើតដោយកូនប្រសាក៏ដោយត្រូវយកចិត្តទុកដាក់
ខែរសាម៉ែខែរសាឪប៉ុន្តែយាយយាយទាំងអស់កុំព្រួយណាបើគេមិនថែទេមិនបាច់ព្រួយទេមានខ្លះឥឡូវនិយាយដល់ប៉ុណ្ណេះវាដូចមាត់អាត្មាហ្នឹងវាស័ក្តិសិទ្ធិទៅយ៉ាងម៉េចមានខ្លះណាកូនគេអត់យកចិត្តទុកដាក់ទៅថតកសែតអាត្មាហ្នឹងយកមកចាក់ក្នុងផ្ទះហ្នឹងចាក់ចោលចាក់ឡើងអាកូននោះកាន់តែខ្នាញ់អាត្មាឡើងខ្នាញ់ឡើងណាតែមានលោកគ្រូអង្គចង្អេហ្នឹងថាម៉ាច់មកថាចំចំហ្មងអាកូនណាពៀលគឺពៀលកូនណាភ្លើគឺភ្លើកូនណាកតញ្ញូគឺកតញ្ញូឯងតែយកកសែតលោកហ្នឹងយកមកចាក់ឲ្យកូននោះហ្នឹងវាដឹងបានវាដឹងវាគ្រាន់បើមានអាខ្លះកាន់ទៅខ្នាញ់ឡើងដល់ម៉ែទៅវត្តបាត់វាយកកសែតហ្នឹងយកទៅកវត្តចោលទៅបានណាអេកុំច្រឡំណាហើយសុំបច្ចៈជូនសុំបច្ចៈជូនសូមឲ្យកូនទាំងអស់យកចិត្តទុកដាក់ចិញ្ចឹមបីបាច់ថែរក្សាម៉ែមើលជំងឺម៉ែមើលជំងឺឪកុំពងើយកុំកន្តើយហើយតាយាយទាំងអស់អាត្មាផ្ដាំអញ្ចឹងបើកូនណាគេមិនមើលយើងកូនណាគេមិនថែយើងឲ្យទៅគង់ទៅវាមានកម្មពៀរទេញោមណែបើតាមលឺថាកសែតអាត្មាមានហ្នឹងតាដែលអាត្មាទេដែលអាត្មាទេនិយាយពីរឿងមកហ្មិចអាត្មាតាភ្នែកមរឹកហ៎ភ្នែកមរឹកខ្មៅមានអាយកថ្នាំខ្មៅទៅលាបវាខ្មៅខ្លួនវាតាញោមរួចអាស័យភ័យដែលវាវាចតែឃើញណាទៅពុតដើមអាស័យវាវាចនោះវាដុះមកវាវាចខ្លួនវាតារួចអាស័យស្រុកដែលវាធំមានណាទៅតំងវាធំខ្លួនវាតារួចផ្កាឈូកនៅក្នុងស្រះមានណាទៅបាញ់ទឹកអបដាក់វាក៏អូបខ្លួនវាតារួចផ្កាវល់ផំនៅលើភ្នំមានណាទៅអាចដាក់វាស្អុយខ្លួនវាតាណាអញ្ចឹងទេកូនណាចេះគ្រប់ប្រពុកកូនណាចេះគ្រប់ម្ដាយចាំមើលដល់ទៅពេលគាត់មានកូនវិញកូនគាត់ក៏គ្រប់គាត់វិញដែរបងប្រុសទាំងអស់ស្ដាប់បងស្រីទាំងអស់ស្ដាប់មិនមែនបងនៅកំមុំរហូតមិនមែនបងនៅកំឡោះរហូតទេថ្ងៃក្រោយទៅយើងទៅជាម៉ែគេថ្ងៃក្រោយទៅយើងទៅជាឪគេឥឡូវយើងអត់គ្រប់ម៉ែយើងអត់គ្រប់ឪយើងចាំមើលដល់ពេលយើងបានកូនមកវិញក៏កូនយើងអត់គ្រប់យើងវិញដល់ទៅពេលកូនយើងអត់គ្រប់យើងវិញតាំងបន្ទោសហេងដឹងកាត់ពូជធរណាវាកាត់ពូជធរម៉ែវាហ្នឹងព្រោះម៉ែវាអត់ចេះគ្រប់ម៉ែគាត់ដែរវាកាត់ពូជទៅឲ្យវានឹងឲ្យវាអត់ចេះគោរពដែរអញ្ចឹងទេចំណុចសំខាន់បំផុតត្រង់ការគោរពនឹងហ្មងណាហើយបើសិនជាម៉ែឪមិនគោរពហើយមិនបាច់ទៅគោរពកន្លែងដតីទៀតទេណាគោរពកន្លែងដតីទៀតទៅអីសូម្បីតែម៉ែអ្នកបកើតឪអ្នកបកើតមិនទៅគោរពផងបានបុណ្យមកពីណាអោចំណែកទី3ថែរសាពូជពងវងតកូលកុំឲ្យពូជម៉ែអាប់អោនកុំឲ្យពូជឪអាប់អោនត្រូវតែលើកកិត្តិយសគេឈ្មោះម៉ែឪកុំឲ្យម៉ែឪនឹងលោកខ្មាស់គេក្នុងជំនុំឲ្យម៉ែឪទៅណាមកណាលោកបានសុបាយចិត្តផងក៏សុបាយចិត្តផងណាហ្នឹងណាកូនប្រុសក៏ដោយកូនស្រីក៏ដោយអាណិតស្រឡាញ់ម៉ែគោរពម៉ែបដិបត្តិម៉ែជាពិសេសរក្សាពូជម៉ែឲ្យបានល្អព្រោះពូជម៉ែជាពូជថ្លៃថ្នូរពូជឪជាពូជថ្លៃថ្នូរកុំឲ្យពូជម៉ែឪហ្នឹងអាប់អោនដោយសារតែយើងជាកូនអាត្មាសុំបញ្ជាក់រឿងពូជម៉ែពូជឪនេះសំខាន់ណាស់សំកូននឹងថែរក្សាជាពិសេសបំម៉ែកាន់ពុទ្ធសាសនាឪកាន់ពុទ្ធសាសនាហ្នឹងកូននឹងត្រូវថែរក្សាពូជពុទ្ធសាសនាហ្នឹងឲ្យបានអើពូជហ្នឹងឲ្យបានឡាអាត្មាបញ្ជាក់រឿងពូជហ្នឹងមិនតិចចុះបើយើងជាប្រសក់យើងត្រូវថែរក្សាពូជប្រសក់ហ្នឹងឲ្យបានឧបាសកហ្នឹងឲ្យបានល្អបើពូជឧបាសិកាត្រូវថែរក្សាពូជឧបាសិកាហ្នឹងឲ្យបានល្អព្រះអង្គលោកដាក់ឲ្យយើងជាឧបាសកព្រះអង្គលោកដាក់ឲ្យយើងជាឧបាសិកាបាទអាត្មាជាលោកសង្ឃហ្នឹងត្រូវថែរក្សាពូជសង្ឃហ្នឹងឲ្យបានល្អដើម្បីសាសនាយើងរុងរឿងរីកចម្រើនបើកូនប្រុសកូនស្រីទាំងអស់ត្រូវថែរក្សាពូជឪពុកពូជម្ដាយនៅបានចម្រើនណែដល់ចំណុច
បើយើងជាខ្មែរត្រូវថែរក្សាពូជខ្មែរហ្នឹងឲ្យបានណែថែរក្សាពូជខ្មែរហ្នឹងឲ្យបានកុំឲ្យពូជខ្មែរយើងបាត់បង់កុំឲ្យពូជខ្មែរយើងហ្នឹងអាក្រក់កុំឲ្យពូជខ្មែរយើងហ្នឹងមិនល្អហើយជាពិសេសបងប្អូនស្រីស្រីហ្នឹងមែនមែនអាត្មាចេះថាទេណាបងប្អូនប្អូនស្រីស្រីខ្លះធ្វើឲ្យពូជខ្មែរហ្នឹងសាបសូន្យណាហើយខ្មែរយើងគេមានប្រើពាក្យមួយម៉ាត់ត្មិចកាលណាបវត្តិធរអលីជាតិអលុំឬវត្តិធរអលុំជាតិអលីណែឥឡូវហ្នឹងឥឡូវហ្នឹងបងប្អូនស្រីស្រីមួយចំនួនហ្នឹងនាំអាចឲ្យពូជខ្មែរហ្នឹងអលីនាំអាចឲ្យវត្តិធរខ្មែរហ្នឹងអលីបាត់មកស្រុកនេះអាត្មាមិនដែលមកទេអាត្មាមិនដឹងទេតាំងថ្ងៃមុនអាត្មាជួបនៅកោះធំហើយអាត្មាដឹងនៅកោះធំមាននាងម្នាក់ថ្ងៃហ្នឹងអាត្មាទេរៀងជ្រុលម៉ោងបន្តិចទៅនៅឆានរោងប៉ុនហ្នឹងបើតាមទម្លាប់អាត្មាទៅទេចប់ឆ្កោតទេចប់ឆ្កោតហើយមិនដែលចេះនៅឆានទេស្រាប់តែថ្ងៃហ្នឹងរៀងជ្រុលម៉ោងបន្តិចទៅមិនរួចអញ្ចឹងទេតនៅឆានស្រាប់ឆានហើយអីហើយបានគេរៀបចំឲ្យកូនសិស្សហូបអញ្ចឹងអាត្មាត្រូវនៅអង្គុយមួយអង្គឯងហ្នឹងលោកគេចិត្តចិត្តហ្នឹងគេមាននៅអង្គុយកំដរគេទៅបាត់អស់ទៅស្រាប់អាត្មានៅគង់មួយអង្គឯងហ្នឹងស្រាប់មាននាងម្នាក់អាយុប្រហែលជា20ហ្នឹងចូលមកគេកាន់សម្លមួយចានដៃស្ដាំគេកាន់សម្លដៃឆ្វេងគេទាញអាវយឺតគេក្របត្រង់ហ្នឹងហ្មងគេទាញអាវយឺតគេក្របត្រង់ហ្នឹងវ៉ាអាកបុយគេវានៅដឹងមិនអាកបុយយើងធម្មតាយើងមិនហ៊ានថាឲ្យគេណាញោមអាត្មាគ្រាន់គិតក្នុងចិត្តឯអាត្មាគិតថាចុះបង្គុយមិនកើតទេស្លៀករមពីងាប់អីមិនងាប់មិនគិតក្នុងចិត្តទេធ្វើបន់មួយទាំងមូលដោយខ្វះខោស្លៀកហ៎ហ៎ធ្វើបន់មួយទាំងមូលដោយខ្វះខោស្លៀកណាស់ឃើញហ៎នេះសុំបច្ចៈជូនអញ្ចឹងវាអត់សមណែហើយមិនមែនអាត្មាសំដែងនេះបង្អាប់ក្មួយស្រីទេសុំទោសនេះគ្រាន់តែចង់បច្ចៈថាឲ្យក្មួយនឹងថែរក្សាវប្បធម៌ខ្មែរថែរក្សាប្រពៃណីខ្មែរទំនៀមទម្លាប់ខ្មែរមានណាមានគេថាអាត្មាថ្ងៃមុនគេថាណាតើមុនលោកអង្គចង្អេនឹងមកទៅអីលោកនឹងអត់ចេះបិទភ្នែកទេឃើញគេចឹងបិទភ្នែកទេអាត្មាថាលោកណាបិទភ្នែកមានលោកឈួតអូអង្គចង្អេចាំតែបិទតាមិនទៅបិទអីទេអូហេពុជិះតាំងពីអង្គចង្អេមកដល់កោះធំហីរឿងអីហើយព្រងរអាត្មាជីបិទភ្នែកមកយោអាត្មាបើកភ្នែកមករហូតដល់ទេសនាក៏អាត្មាបើកភ្នែកដែររឿងអីដែលចឹងបិទនោះប៉ុន្តែគ្រាន់តែចង់ឲ្យខ្មួយនឹងល្អវាស្អាតអីអង្ខោហ្នឹងមើលវាស្អាតអីអង្ខោហ្នឹងវាលយអីអង្ខោហ្នឹងវាអស់ចាអីអង្ខោហ្នឹងអ្ហ៎មិនខោកបួយក៏ស្លៀកទៀតចោះមិនហាមទេប៉ុន្តែឲ្យវាចកេះហ្នឹងឲ្យជ្រៅបន្តិចកុំលេងបាច់ត្រឹមមិនហ្នឹងហ្មងមកឲ្យតាំងត្អូនអង្គុយមិនកើតត្អូនអីចេះត្អូនអីចុះវាអត់សមយើងជាស្រីឲ្យទន់ភ្លន់បន្តិចទៅណែហើយចាស់ណាមិនមែនគាត់ក្មេងណាយើងយកសំឡោយកមកជូនយាយអាយុ7អាយុ65អាយុ7អាយុ75ណែយើងលុតជង្គង់ជូនគាត់យើងបត់ជើងជូនគាត់ណែមកគេហៅមនុស្សល្អកូនល្អស្រីល្អហើយឯងនិយាយឡើងអេនខ្នងនិយាយទទួលតិចខ្ញុំអង្គុយមិនកើតទេបងអង្គុយមិនកើតស្លៀកធ្វើអីមិនស្មានស្លៀកអានឹងទៅឆាប់ដាច់ចេះពើមផងណែចាញ់ហូលទេចាញ់ហូលចាញ់ប្រមួងចាញ់អាវប៉ាក់ទេកុំទៅច្រឡំមកអូណារបៀបចឹងមានយាយហ្នឹងក៏ចឹងដែរគូកប់បីបដៅកូនផងទូលមានកូនផងកុំឲ្យវាខូចកុំឃើញគេរំក្នុងទុលទួគេរំក្នុងទុលទួកុំឃើញគេលេងសិល្បៈក្នុងទុលទួគេស្លៀកចេះស្លៀកចោះឯងចង់ស្លៀកដូចគេដែរគេរំដើម្បីតាក់ទាញអារម្មណ៍មនុស្សឲ្យបានលុយហើយចុះយើង
យើងនឹងបានលុយមកពីណាយើងស្លៀកហ្នឹងបានតែបង្ហាញគេអត់ប្រយោជន៍ហើយយូរយូរទៅបង្ហាញគ្នាឯងអស់ចិត្តមកបង្ហាញអាត្មាទៀតនេះអូយ៉ាងសុំបច្ចៈជូនអញ្ចឹងថែរសាពូជបើកូនចៅថែរសាពូជម៉ែពូជឪកុំឲ្យគេថាហេមីហ្នឹងកូនណាគេនាងហ្នឹងកូនណាគេហ្នឹងអើគេថាកូនយាយកគេថាកូនយាយខអីម៉ែឪវាអញកើតតន់ដែរតាម៉ែឪវាស្លៀកពាក់សំរម្យម៉ែឪវាល្អហុចបានកូននឹងកូននឹងកាត់រោអាណាហ្នឹងណាគេមើងងាយដល់ពូជហ្នឹងបងស្រីទាំងអស់ប្អូនស្រីទាំងអស់គាត់ទៅគិតពិចារណាអញ្ចឹងហើយបងស្រីស្រីហ្នឹងច្រើនមើងងាយគេប្រុសហ่ะណាអាប្រុសសម័យឥឡូវវាទុកសក់វែងនោះតាំងគេថាម៉េចពួកអាសក់វែងហ្នឹងសពួកអាជើងកាងឲ្យតាពួកអាសក់វែងហ្នឹងជើងកាងណាអាត្មាបច្ចៈមិនមែនអាត្មាកាន់ជើងប្រុសដូចគ្នាទេប៉ុន្តែសក់វែងណាមានកាងមានមិនកាងណាណាមានអាខ្លះវាសក់វែងមែនប៉ុន្តែវាស្លូតបូតសភាពរៀបសារសំរម្យគ្នាគ្រាន់តែអត់មានលុយកាត់តាណាមានអាខ្លះទៀតទៅវាសក់វែងមែនវាកាងមែនអូវាកាងមែនវាសក់វែងហើយវាកាងទៀតផងអញ្ចឹងអាត្មាបច្ចៈវិលមកវិញថាអាសក់វែងហ្នឹងមានកាងមានមិនកាងអ្នកអាស្រៀកខោបច្ចេកផ្សិតនេះកាងទាំងអស់អូប្រយ័ត្នណាប្រយ័ត្នអាត្មាបច្ចេកអាពូអស់ហ្នឹងឲ្យហៅមេកាងដែរអញចាំមើលឲ្យតាណាបច្ចេកផ្សិតសត្វពូមេកាងណាឯងហ្នឹងមិនកាងទេយ៉ាងម៉េចប៉ុន្តែនេះមិនមែនកាន់ជើងមួយបង្អាប់មួយទេតែយើងជាខ្មែរសំបងបងប្អូនប្អូនប្រុសប្រុសហ្នឹងឲ្យយើងជាខ្មែរណាយើងជាខ្មែរសក់ខ្មែរអវសំរុំសក់ខ្មែរសក់ខ្មែរនឹងសក់យ៉ាងម៉េចសក់ខ្លីបន្តិចទៅអាវសំរុំទៅណែមានអាខ្លះទៅវែងនោះស្អាតដែរតាណែកកៅភ្នែកអាត្មាមើលទៅឃើញវែងស្អាតដែរតាមានខ្លះនោះជីម៉ូតូទៅឃើញសក់វាវែងនោះស្អាតដូចគេទំលាបព្រេងលាបអីឲ្យមើលទៅស្អាតមានអាខ្លះទៀតសក់វែងមុខឲ្យចុះផ្លូចផ្លូចតែហ្មងមុខដូចស្វាបើណាច់ទុកសក់វែងដែរមានខ្លះចឹងនេះនិយាយត្រង់ត្រង់ហ្មងអូត្រង់ត្រង់មកអស្ដាប់យើងទុកសក់វែងទុកសក់ខ្លីអីឆ្លោះកញ្ចក់មើលផងអូកុំចេះនេះថែរសាពូជអូកុំអោយពូជខ្មែរយើងអាប់អោនកុំអោយពូជម៉ែអាប់អោនកុំអោយពូជអ៊ៅអាប់អោនកុំអោយពូជពុទ្ធសាសនាយើងអាប់អោនមានមានតកូលមួយកូនកាន់ពុទ្ធសាសនាសត្វម៉ែចូលយេស៊ូនិយាយត្រង់ហ្មងណែកូននឹងកាន់ពុទ្ធសាសនាមុនដងម៉ែនឹងនាំកូនទៅកាន់ពុទ្ធសាសនាចាប់ដល់ពេលកូនកាន់ពុទ្ធសាសនាតែម៉ែនឹងចូលយេស៊ូហើយដល់ពេលកូននឹងវាបានមហូបឆ្ងាញ់ស្លោស្លុកហើយហើយតែដល់បងណាយកបាយទៅឲ្យម៉ែខ្ញុំអត់បានយកទៅខ្ញុំនៅមើលកូនកូនតូចនោះណែកូនប្រុសនឹងក៏យកបាយទៅដល់បាត់ជើងថ្វាយអង្គមម៉ែថ្វាយអង្គមម៉ែលើកតង្ស្រាក់ថ្មងជូនម៉ែម៉ែអាខ្ញុំទៅរមហូបបងអូនគេថាមហូបនឹងឆ្ងាញ់យកមកជូនម៉ែឯងពិសាចាប់ម៉ែនោះទទួលបាយជាចានស្រាក់ពីកូនហើយលើកផុតក្បាលចឹងបងអរគុណណាព្រះជាម្ចាស់ដែលបានប្រទានបាយឲ្យខ្ញុំមកស្រាក់ថាចឹងហ៎ចាប់គាត់ដាក់ស្រាក់វិញទៅអាកូនប្រុសនោះចាប់យកស្រាក់ឡើងកង់វឹងទៅផ្ទះវាវិញទៅអញខំប្រឹងដាំបាយអាលៀកដៃផងអាលៀកជើងផងចេញដបផងចេញទឹកភ្នែកផងទីបំផុតគាត់មិនអរគុណអញជាកូនទៅអរគុណព្រះជាម្ចាស់ណែយាយៗណែខ្មែរយើងគេថាម៉េចមែនអាត្មាទេប៉ះពីនយោបាយសុំទោសប៉ះខ្មែរយើងគេថាម៉េចថាបៅដោះអ្នកណាធ្វើការបំរើអ្នកណាអញ្ចឹងណាហូបបាយអ្នកណាអរគុណអ្នកណាអញ្ចឹងអញ្ចឹងទីកូនគេយកបាយទៅឲ្យយើងថាទៅកូនណាកូនម៉ែអរគុណណាតែកូនឯងបានហូបឆ្ងាញ់មិនភ្លេចម៉ែដឹងគុណម៉ែយកបាយយកមកជូនម៉ែម៉ែអរណាស់
ណែសុំឲ្យកូនឯងបានសនុកសុខសบายរស់ស៊ីមានបានអីចឹងទៅដល់ពេលកូនទៅផុតបាត់ទៅចាំយើងលើកផុតក្បាលអរគុណណាស់ព្រះជាម្ចាស់ដែលបានឲ្យបាយខ្ញុំនៅណែអានៅមុខកូននឹងយើងនិយាយចេះទៅកូនចេញផុតទៅនិយាយចុះទៅមែនអាត្មាថាយេស៊ូសាសនានឹងអាក្រក់ទេគេក៏ល្អដែរពុទ្ធសាសនាក៏ល្អអ៊ីស្លាមសាសនាក៏ល្អយេស៊ូក៏ល្អជឿនក៏ល្អតៅក៏ល្អដែរសាសនាណាក៏គេបដៅមនុស្សឲ្យល្អដែរប៉ុន្តែអំពីយើងម៉ែនឹងមិនឆ្លាតណែកូនហុចឲ្យផ្លេតតែប្រអរគុណណាព្រះជាម្ចាស់ដែលបានប្រទានបាយឲ្យខ្ញុំហើយអាកូននិធៈកង់ទៅក៏ខ្លឹកសោះណាស្រាប់បែកទៅអរគុណព្រះជាម្ចាស់ទៅវិញហ្នឹងម៉េចព្រះជាម្ចាស់ហ្នឹងមកដាំបាយឲ្យយើងហីព្រះជាម្ចាស់ហ្នឹងមកហោមហូបស្លឲ្យយើងហ៎អញ្ចឹងយើងអរគុណកូនយើងប៉ុណ្ណឹងចុះហើយចំណែកទី4និយាយពីមរតកឲ្យចេះថែរក្សាគេមរតកឪពុកម្ដាយកុំឲ្យគេម៉ែបាត់បង់បាត់បង់ឲ្យសោះលេចយ៉ាងម៉េចឲ្យគេម៉ែហ្នឹងគង់វង្សលេចយ៉ាងម៉េចឲ្យគេម៉ែហ្នឹងបានឋិតថេរចេរកាលណាមានកូនខ្លះម៉ែចែកឲ្យ5ជីមានកូនខ្លះម៉ែចែកឲ្យ3ជីចែកឲ្យមកតម្លឹងតាមលទ្ធភាពដែលម៉ែមានប៉ាន់មានកូនខ្លះម៉ែចែកឲ្យ5ជីរស់ស៊ីចុះរស់ស៊ីឡើងលើកផ្ទះធំទនំខ្ពស់មានអាកូនខ្លះម៉ែចែកឲ្យ5ជីបាទពីថ្ងៃហែងយល់មាសនឹងធ្វើអីឥឡូវហ្នឹងគិតធ្វើអីហ្នឹងហាមានគិតធ្វើអីខ្ញុំបំបែកទៅជាលុយហើយអើឥឡូវយកលុយនឹងធ្វើអីមានធ្វើអីអស់ហើយហ្នឹងអីជួយអស់ទៅណាភ្លាមហើយហាឲ្យទៅ5ជីម៉ែអើយបានប្រមាណគ្រប់ណាអាប៉ោងប្រយ័ត្នកុំឲ្យទេម៉ែបាត់បង់ព្រោះអាប៉ោងកុំឲ្យទេម៉ែបាត់បង់ព្រោះប៊ីកុំឲ្យទេម៉ែនឹងបាត់បង់ព្រោះប្រដាល់ហើយសោះឥឡូវពេញនិយមផុតត្រឹមលោកប្រដាល់ហ្នឹងអាចារ្យវត្តអង្គជាងអេតិចច្រឡំហៅមកប្រជុំថ្ងៃសៅរ៍ថ្ងៃអាទិត្យដេកចាំមៀននោះអីវាទៅដល់តាំងពីអាចារ្យឡើងទៅហើយប៉ានេះនិយាយវត្តអង្គជាងអេអាត្មាណាបើចង់កោះប្រជុំគាត់តប្រជុំពីម៉ោង1ដល់ម៉ោង2កន្លះឬម៉ោង3ពួកគាត់ថាគាត់ជីកកន្លះម៉ោងទៀតអាប៉ុស្តិ៍លេខ5ហ្នឹងវាលេង3កន្លះនោះគាត់ជីកកន្លះម៉ោងទៀតដល់ផ្ទះហ្មងណាអាឡូវយូយូនោះចង់ជក់តាមអាចារ្យដែរហើយចុះបើហេតុតិគុណបើប្រជុំនឹងមានប្រហែលចំណុចតិគុណកុំទៅចែកគ្នាយូរពេកតិគុណណាកណាតម៉ោង3ទៅទៅចប់ទៅសួរម៉េចអីថ្ងៃហ្នឹងសិតតាពិសេសថ្ងៃហ្នឹងហ្នឹងណាសុំបច្ចៈជូនឃើញហ៎កុំឲ្យអស់គេអស់ទ្រពអស់សម្បត្តិម៉ែឪព្រោះរឿងលបែងលបាំគេម៉ែគេឪអស់ចោះមិនហាមទេប៉ុន្តែឲ្យអស់ចេះណាញោមឲ្យអស់ព្រោះលក់មាសដែលម៉ែឲ្យនឹងមើលប្តីឈឺលក់មាសដែលម៉ែឲ្យនឹងមើលប្រពន្ធឈឺមើលកូនឈឺឬមួយក៏លក់មាសប្រាក់ដែលម៉ែឲ្យនឹងយកទៅមើលម៉ែវិញយកទៅមើលឪវិញណែអាអស់ប្រភេទហ្នឹងអស់ចោះអស់ហ្នឹងហើយអស់ល្អអស់ហ្នឹងហើយអស់មានឈ្មោះអស់ហ្នឹងហើយទេវតាគេស្រឡាញ់អស់ហើយគេទេវតាគេគោរពណែអស់ពួកបៀពួកតោងនេះកុំសង្ឃឹមគ្មានអាណាគេស្រឡាញ់យើងគ្មានអាណាគេគោរពយើងទេណែទៅខ្ចីលុយគេយកមកមើលម៉ែឈឺយកមកមើលឪឈឺគេឲ្យខ្ចីណែអាខ្ចីយកចាក់បដាល់នេះដេកចាំកុំសង្ឃឹមមកអស់ចំណុចទី5ឪពុកម្ដាយបង្កើតកូនមកព្រោះលោកចង់ឲ្យកូននឹងធ្វើបុណ្យឲ្យណែដល់ហើយណាលោកតាបាសក់ពេញយើបាតកាផនហ្នឹងដល់ហើយដែលគាត់បង្កើតកូនមកព្រោះលោកចង់ឲ្យកូនហ្នឹងធ្វើបុណ្យឲ្យហើយបុណ្យដែលកូនធ្វើថ្ងៃនេះបុណ្យដល់ទៅ3បុណ្យនេះនោះគឺបច្ច័យ4សង្ខេបហើយគឺបច្ច័យ4ហ្នឹងគឺកូនជូននៅចៃវរៈជូននៅបណ្ឌបាតជូននៅសេនាសនៈជូននៅកលានិភេទជ្ជៈចៃវរៈហ្នឹងភាសាបាលីរបស់ខ្មែរយើងថាសម្លៀកបំពាក់ក៏អាវសំពត់អីហ្នឹងហើយចំណែកឯបណ្ឌបាតនោះបាយទឹកនំចំណីត្រីសាច់ហើយសនេសនាសនៈនោះ
អាហ្នឹងតាំងពីក្រែតាំងពីពូកតាំងពីកទេលមុងភួយហើយកលៀនភេទជ្ជៈនោះតែស្គរឥឡូវរាប់ចូលតាំងពីប៉ាន់តាំងពីពេងព្រោះអីបានថាចង់រាប់ចូលវាចេះមានយាយខ្លះចូលសិល2ឆ្នាំហើយអត់ទាន់មានប៉ាន់នេះផ្ទះអត់ទាន់មានកែវទេចាំមើលប្រងចូលប្រហែលឆ្នាំអត់មានប៉ាន់មានកែវទេមើលទៅហើយកូនកូននឹងចូលចិត្តចឹងចូលចិត្តចេះតែម៉ែចូលសិលឪចូលសិលមាន